បន្ទាប់ពីមានករណីប្រទេសឃើញសាក់សពអណ្ដែតនៅក្នុងប្រឡាយទឹកនៅចំណុចភូមិប្រែកដងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលភ្លៀមភ្លៀមនោះសមាជិកបានស្រាវជ្រាវរហូតទៅដល់ការកំណត់នៅមុខសញ្ញានិងបានខ្វាត់ខ្លួនស្ត្រីដែលជាភរិយារបស់ជនរងគ្រោះមុខស៊ូនោមទើបបែកធ្លាយថាភរិយារូបនេះបានជួលខិតតកោសំឡាប់ប្តីខ្លួនឯង សាក់សប់ឈ្មោះខំផាលីភេទប្រុសអាយុ33ឆ្នាំជាជនជាតិខ្មែរដែលមានស្រុកកំណើតស្ថិតនៅភូមិថ្លងដងការឃុំផ្ទះរងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់និងមានទីលំនៅបច្ចុប្បន្នក្នុងសង្កាត់ចាក់អងរេក្រមខណ្ឌមានជ័យរាជធានីភ្នំពេញចំណែកប្រពន្ធឈ្មោះសង្ឃីតាអាយុ34ឆ្នាំជាជនជាតិខ្មែររៀបអាយកាតកឈ្មោះវីភេទប្រុសអាយុ40ឆ្នាំជាជនជាតិខ្មែរនិងមានមុខរបរជាជាងសំណង់ នៅថ្ងៃទី14ខែមករាឆ្នាំ2023មានប្រជាពលរដ្ឋបានប្រតិះឃើញនៅសាកសពមួយអណ្តែតទឹកនៅក្នុងប្រឡាយទឹកវិរៈ5ដែលមានទ寸6ម៉ែត្រនិងចម្រៅពី3ម៉ែត្រចម្ងាយពីផ្លូវលបលឿនប្រហែល1000ម៉ែត្រដែលស្ថិតនៅក្នុងភូមិប្រែកដងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលភ្លាមភ្លាមគាត់ក៏បានរាយការណ៍មកកាន់សមត្ថកិច្ចប៉ូលីសនគរបាលរដ្ឋបាលកំពង់ស្វាយហើយកម្លាំងប៉ូលីសក៏បានរាយការណ៍មកកាន់ជំនាញពីនិតដើម្បីចុះទៅដល់កន្លែងកើតហេតុជាមួយនឹងអាជ្ញាធរភូមិឃុំក្រុម ដើម្បីពិនិត្យទៅលើសកសពក្រោយពីពិនិត្យរួចហើយនោះមន្ត្រីជំនាញបានដឹងថាសកសពស្លាប់ដោយសារតែការត់កនឹងឆ្អាក់ភ្លាមភ្លាមនោះមន្ត្រីជំនាញក៏បានធ្វើការស្រាវជ្រាវរហូតដល់ការកំណត់នូវមុខសញ្ញាហើយនឹងបានឃាត់ខ្លួនស្ត្រីដែលជាភរិយារបស់ជនរងគ្រោះតាមចម្លើយរបស់ប្រពន្ធជនរងគ្រោះនោះនេះបានសារភាពថានាងនឹងឈ្មោះវី ជាអ្នកសម្រាប់ប្ដីដោយឆក់នឹងរឹតកោសម្ឡាប់ដោយអនុវត្តតាមបົດបញ្ជារបស់នាយឧត្តមសេនីយ៍អក្យៈស្នងការនគរបាលជាតិលោកប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានបញ្ជាឲ្យលោកឧត្តមសេនីយ៍ត្រីខេងមែងឈៀងអនុប្រធាននាយកដ្ឋានដឹកនាំកម្លាំងជំនាញសហការជាមួយនឹងស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដឹកនាំដោយលោកវរសេនីយ៍ត្រីលាក់មែងធីស្នងការរងទទួលផែនព្រហ្មទណ្ឌខេត្តកណ្ដាលដើម្បីស្រាវជ្រាវនិងឈានទៅដល់ការឃាត់ខ្លួនជនដីដុលរហូតដល់ថ្ងៃទី15ខែមករាឆ្នាំ2023នេះ កំពុងជំនាញនាយកដ្ឋាននគរបាលប្រ მო ទ័នបានចាប់ខ្លួនជនដីដលឈ្មោះវីដែលជាអ្នកស៊ីឈ្នួលសម្រាប់ជនរងគ្រោះនៅក្នុងតម្លៃ1000ដុល្លារពីប្រពន្ធជនរងគ្រោះបើតាមឧត្តមសេនីត្រីលាក់មែងធីបានបញ្ជាក់ពីមូលហេតុដែលស្រ្តីជាប្រពន្ធជួលខិតតកសម្រាប់ប្តីនោះគឺដោយសារតែខាំងប្តីដើរអត់ចូលផ្ទះពី3ថ្ងៃហើយចូលមកផ្ទះវិញវាធ្វើបាបខ្លួនតើនេះអាចជាពាក្យដោះសាប៉ុណ្ណោះបើតាមអ្នកធ្វើការជាមួយគ្នាបាននឹងថា ជនរងគ្រោះជាប្តីជាមនុស្សស្លូតសុភាពរៀបសារមានអ្នកគ្រប់ស្រឡាញ់ច្រើនមិនដូចជាការចោតប្រក័នរបស់ប្រពន្ធឡើយបច្ចុប្បន្នជនដីដាល់និងប្រពន្ធជនរងគ្រោះត្រូវបានប្រគល់ជូនទៅកាន់ស្នងការដ្ឋាននគរបាលខេត្តកណ្ដាលដើម្បីຈັດការបន្តទៅតាមនីតិវិធីច្បាប់